ពរនៃពុទ្ធបរិស័ទជាសម្មកម្មចិត្តតើបុណ្យពរបានអញ្ជើញមកប្រឡប់ដោយសេចក្តីជ្រះថ្លាហើយមានរបៀបរៀបរយដោយកិរិយារំលឹកដល់ឧបការីរបស់ខ្លួនពរដូចលោកចាំសិធឿនពរបានប្រកាសខាងដើមរួចហើយពរឧបការីច្រើនញាតច្រើនដែលធ្វើនៅក្នុងឱកាសនេះប៉ុន្តែប្រកាសឈ្មោះតែ 3 ណាលោកអាចារ្យវេធីមួយលោកយាយបាសិកាពំវាញ់ពរជាខួប 2 ឆ្នាំហើយទី 2 លោកយាយបាសិកាអឹមណយពរកាត់មរណកាលណានៅឡុងប៊ីចពរកូនចៅកាត់នៅ Fargo ពរដាកតាអញ្ជើញមកប្រពខក្នុងថ្ងៃនេះហើយទី 3 លោកឧបាសកពសានអួនដែលជាគ្រួសារឧបាសិកាពចែមសវីនឹងគួយក្បែរសមកជិតមកលើកៅអីមកជិតបានដែរពអញ្ចឹងណាពនោះឆ្ងាយហ៎បអញ្ចឹងកិរិយាប្រពន្ធនៅបន្តខេណានុពធាន ដែលកូនចៅញាតមិត្តដើម្បីសំដែងនៅពកតញ្ញូគឺការដឹងគុណពកតវេទីតបស្នងនៅឧបការៈគុណនៅរបស់លោកអ្នកមានមេត្តាបិតាដែលមានព្រហ្មហិយធម៌ណ4ពមេត្តាបិតាមានព្រហ្មហិយធម៌4មានសង្ឃហធម៌5ទៀតណមានធម៌9យ៉ាងណញោមញោមយើទៅណាអត់ចាំទេថាមេត្តាបិតាមានធម៌9យ៉ាង ប្រោះប្រណីសង្គ្រោះដល់បត្រាបត្រីអញ្ចឹងណាដោយសេចក្តីណាប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខាធម៌ជាដើមបើដូច្នេះហើយគាត់បានលាចាកលោកនេះទៅកាន់លោកខាងមុខបើតាមធម្មជាតិឬតាមកម្មផលសេចក្តីស្លាប់របស់សត្វលោកសេចក្តីស្លាប់របស់សត្វលោកនឹងប្រសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងមាន 2 ក៏មាន មាន 3 ក៏មាន ពសេចក្តីស្លាប់ខ្ញុំណាមានដឹងតែសេចក្តីស្លាប់ច្រើនណាណាប៉ុន្តែនិយាយដោយសង្ខេបគឺមាន 3 ពញាតញោមស្ដាប់មើលតើមរណៈយ៉ាងម៉េចខ្លះពទី 1 ហៅថាតੰខនិកមរណៈពតੰខនិកមរណៈនឹងប្រែថាសេចក្តីស្លាប់នៅក្នុងខណៈខណៈក្នុងមួយរំពេចរំពេចដែលយើងហៅថាតੰខនិកសមាធិណាមួយសមាធិយើងបានរំលត់ នៅសេចក្តីកង្វល់នៅក្នុងនិវរណធម៌រំពេចរំពេចប៉ុន្តែនេះលោកហៅថាតੰខនិកមរណៈសេចក្តីស្លាប់ក្នុងខណៈខណៈយ៉ាងម៉េចទៅហៅថាសេចក្តីស្លាប់ក្នុងខណៈខណៈបាននេះថាសេចក្តីស្លាប់រាល់វិនាទីរបស់សត្វលោកពញោមញាតអាត្មាក្តីញោមញាតប្រុសស្រីកំពុងអង្គុយនេះក្តីនឹងហៅថាតੰខនិកមរណៈស្ដាប់បានទេកន្លែងហ្នឹង ព្រោះសេចក្តីស្លាប់គឺវាស៊ីទំពីរាល់វិនាទីណាហេតុម៉េចបានជាយើងចាស់ហេតុម៉េចបានជាយើងជ្រាហេតុម៉េចបានជាសក់ស្គលព្រោះនឹងហើយគេថាសេចក្តីស្លាប់ដែលវាទំពីស៊ីរាល់វិនាទីនៃកោសិការឬក៏ធាតរបស់សត្វលោកទាំងឡាយអញ្ចឹងណាស្ដាប់បានកន្លែងហ្នឹងណាដូច្នេះលោកអោយពិចារណាថាសេចក្តីស្លាប់គឺមានគ្រប់វិនាទីជាខណៈខណៈ គ្រប់ពេលវេលាទាំងអស់ដែលវាស៊ីទំពីនៅសរីរាង្គកាយហៅថាតੰខនិកមរណៈទី 3 សម្មតិមរណៈប្រែថាសេចក្តីស្លាប់ពសន្នមត់ពសេចក្តីស្លាប់សន្នមត់មានន័យយ៉ាងម៉េចសំដៅទៅលើសពសត្វទាំងប្រុសទាំងស្រីពដែលមានបញ្ញខន្ធទាំង 5 ពបញ្ញខន្ធទាំង5ញោមញាតសិក្សាអភិធម្មដឹងហើយណា បញ្ញខន្ធទាំង 5 គឺអវ័យខន្ធថាប្រែថាកំណោប្រែថាផ្ដុំអវ័យទៅដែលជាកំណោជាផ្ដុំនៃពធិតរូបធម៌និងនាមធម៌លោកហៅថាខន្ធពរូបខន្ធគឺសំដៅដល់កំណោនៃរាងកាយទាំងមូលណាយើងមើលឃើញណាសក់ស្បែកសរសៃពស្បែកអីទាំងអស់ហ្នឹងណារាងកាយទាំងអស់ហ្នឹងហៅថារូបខន្ធ មាន អាការៈ 32 យ៉ាងវានៅក្នុងធាតុដី ទឹក ភ្លើង ខ្យល់ព
ពរគេសាលោមានអខាតន្តតចូលមង្សង្ហើយណរហូតទៅពរហៅថាមាន 34យ៉ាងហើយនឹងមានហៅថាមហាពុទ្ធរូបទៅ 4 ឧបាធិយរូបចំណាំធម្មសញ្ញាជាដើមពនិយាយដោយក្លេសង្ខារខណ្ឌគឺកំណរនៃសង្ខារដែលធ្វើឲ្យយើងចេះត្រេះរិះកាត់គិតពគឺថាសង្ខារខណ្ឌហ្នឹងជាទួជាតសឹកមានល្អមានអាក្រក់នៅជាមួយនឹងចិត្តណាវិញ្ញាណខណ្ឌគឺសំដៅកំណរនៃចិត្តណា 1 ដែលយើងមើលឃើញមានតែ 1 ទេណាមើលឃើញមានតែ 1 អត់ឃើញមាន 4 ណាឃើញ 1 ហ្នឹងគឺឃើញអីណាមានតែរូបទេដែលមើលឃើញដោយចក្ខុវិញ្ញាណណាហើយ 4 ទៀតមើលអត់ឃើញប៉ុន្តែវាមានឃើញណាណាបាទនេះក្នុងលោកហ្នឹងវាមានណាដែលយើងមើលមិនឃើញប៉ុន្តែវាមានណាណាដូចជាកំពុងតែសោយនៅទុកសោក នៅកំពុងតែឈឺកំពុងចាប់កំពុងស្រួលអង្គុយអញ្ចឹងណាយើងសោយនៅទុកលំបាករួយដៃរួយជើងហ្នឹងអាចទៅវេទនាមើលឃើញដែរណាវេទនាមានមើលឃើញដែរក្រៅតែខ្លួនណាស់ណានោះដឹងណាអាហ្នឹងហៅថាធរដែលមើលមិនឃើញបើសញ្ញាគ្រឿងសម្គាល់ល្អអាក្រក់មនុស្សមនីមកពេញត្រៀបហ្នឹងគឺសម្គាល់ខ្លួនឯងសង្ខារខណ្ឌដែលតុបតែងចិត្តរិះគិតចេតសិកហ្នឹងណា ក៏នៅក្នុងដែលយើងមើលអត់ឃើញវិញ្ញាណខណ្ឌក៏មើលឃើញបានន័យថាធរទាំង 4 យ៉ាងព្រោះនៅក្នុងបញ្ញខណ្ឌហ្នឹងគឺឃើញតែមួយទេមិនឃើញមាន 4 ការដែលមើលមិនឃើញហ្នឹងលោកហៅថាអរូបធរជាធរឥតមានរូបជានាមធរធរក្រាន់តែជាឈ្មោះដូច្នេះហើយខណ្ឌទាំង 5 នេះណែដែលបានលើកឡើងមកនៃសត្វលោកហ្នឹងមានគ្រប់យ៉ាងទាំងអស់ល្អអាក្រក់វានៅជាមួយនឹងខណ្ឌ 5 ហ្នឹង ព្រោះដូច្នេះហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងថាសម្មតិមរណៈកាលណាមានខណ្ឌ 5វាមានសេចក្តីស្លាប់ជាសន្និមត់របស់សត្វលោកពាក្យថាសន្និមត់ដែលព្រះអង្គទ្រង់សម្ដែងថាអាយុក្តីភ្លើងធាងក្តីវិញ្ញាណក្តីកាលណាចេញអំពីរាងកាយនេះហើយរាងកាយនេះអត់ជារាងកាយជារូបអត់មានចិត្តអត់មានសង្ខារនៅជាមួយទេញោមណា ដូច្នេះញាតិញោមយើងពិចារណានៅក្នុងធម៌អញ្ចឹងទៅឡែងខ្លាចណាឡែងខ្លាចណាមនុស្សដែលស្លាប់ទៅអត់មានចិត្តអត់មានវិញ្ញាណអីនៅជាមួយនឹងរូបធាតុទេណែអត់មានភ្លើងធាតុវិញ្ញាណអីនៅជាមួយនឹងរូបធាតុទៀតទេអត់មានចិត្តវិញ្ញាណអីនៅជាមួយនឹងធាតុទៀតទេហើយណាណែពិចារណាធម៌អញ្ចឹងឡែងខ្លាចណាព្រោះណាព្រោះសន្ធិវិញ្ញាណអាយុក្តីភ្លើងធាតុវិញ្ញាណចេញបាត់ផុតទៅហើយនៅសម្មតិមរណៈហ្នឹងសេចក្តីស្លាប់ដោយសន្និ
bọc luôn cứ nấu xoay cam phó tô khăn vật đã xong xá chấp nấu phục muối tục phục muối thiệt nè giờ lại nâng nè và nè ta slap hay nấu miền phó cam cơ chá chư slap thiệt ọt đoàn phốt nấu xịt đấy chư chấp sọc tục khăn vật đã xong xá nấu lại tê là hạt xăm bát tê mà rần nà nâng slap hay nấu tụt tuôn bẩn và slap hay nè nè đôi chơi nhiệt nhôm phút mòi sát rồi cả dương thuốc bẩn ngọn càng đi bỏ bà sạc ưm nói bà sạc bơm vay lô cả sàn uôn nhà đám cứ slap hơi cứ nâu từ tuôn bẩn bạp bỏ nâu gió bẩn bạp tôi chụp mùi đôi chân hơi bỏ bà đế sàn vi nhiên đây slap hơi nâu từ tuôn gió cam phó tôi chụp mùi nâng bỏ nâu cả chá chư slap từ mục tiết hào ta xăm mát tế mà rần nà slap nâu sàn là mọt nâu lời tế bỏ những tỷ bí nâ đòi sẵn khép bỏ tỷ bấy hào ta xâm mùi chê ta mà rần nà sẽ đây slap đòi đạch phật đơn và men đạch phật đơn bậc cạch bậc cơ lấy đôi chân bài chữ bốn ấy là biết ta slap mà rồi na đòi đạch phật đơn nó cứ phật đạch phật đơn nó ở ba tiền kiểu lẽ tân hả ban đó praraya bồ tát miên prarahan là prarahan prakhena srob prasamma samput hào ta samuche mà rồi na cứ praong mà rồi na slap đòi đạch phật đơn ở nó ở ba tiền tân hả kiểu lẽ đó nô phần là biến rùm lốc sẽ đầy thúc lên cơ chá hư sạp của nông vật đã xong xá nô con nông phốc tặng bầy đường thiệt nâng hào thá sở mùi chê ta mở rần ạ
Nà đôi chân này đọc sát lục dương đọc ngay nâng. Vì nấu tăng khả nịnh các mạ rãnh nâng xâm mạ tế mạ rãnh. Chẳng nế, nấu tổ tùa bọn bạp khuôn tố. Nà cam phò dựa đàm nâng để hô chô tổ tám. Ai gia tờ nạ thang phổ mùi. Nhôm nhật đứng á nâng. Ai gia tờ nạ khang khăn ông phổ mùi. Ai gia tờ nạ khang kháu phổ mùi. Nà riêng áp viết thóm đừng đấy. Ai gia tờ nạ khang khăn ông hào vầy. Ai gia tờ nạ khang kháu hào vầy. Nà ai gia tờ nạ khang khăn ông nâng cứ chia ẩn đôn, chia plâu, chia bỏ lại đầm bay tiên sốp. Nấu bọn bạp khang kháu đầm bay chôn một. Nè vì miền xe rồi giá vía chọp tẹo tồn con hiệp tiết nữa. Bỏ hào ta. นะอายตนะข้างក្នុងคือจักขวายตนะบาในอายตนะในจักขุได้มีวิญญาณอาศัยนั้นคือเวปฏิปฏิญสรุปยกนั้นนะรูปายตนะอายตนะข้างกลางคือรูปละอักรอกได้ไปโจลหมกตามจักขุในตามจักขุนะบ่บ่ឃើញละอตรีกอนึงละอเด้อนะทั่วสิกได้ละอจวนกาล ព័ចិតនឹងវិញ្ញាណនឹងគឺវាទទួលនៅអំពើមិនល្អអាក្រក់ហើយយើងវាសន្សំយកមកបញ្ចូលទៅចូលក្នុងចិត្តអញ្ចឹងណាហ្នឹងអាយតនៈខាងក្នុងទី1ទីខាងក្នុងខាងក្រៅទី2ព័សតាយតនៈព័អាយតនៈខាងក្នុងគឺត្រជាកហ្នឹងគឺវាទទួលស្រូបនៅអាយតនៈខាងក្រៅគឺសទ្ធាយតនៈសំលេងល្អអាក្រក់ដែលវាចូលវាស្រូបចូលគ្នាព័ទី3ឃានយតនៈគឺអាយតនៈគឺច្រមុះ ដែលវាត្រូវទទួលស្រូបក្លិននៅអ្វីបើនៅកន្ធាយតនៈគឺអាយតនៈខាងក្រៅគ្រឿងក្លិនល្អអាក្រក់ណាក្អូបឬក៏មិនល្អជាដើមណាទី4ជាវហាយតនៈគឺអាយតនៈខាងក្នុងគឺអណ្ដាតដែលទទួលស្រូបនៅរសជាតិល្អអាក្រក់ខាងក្រៅគឺណារសាយតនៈហើយណាហើយទី5បកាយយតនៈអាយតនៈខាងក្នុងគឺកាយ ដែលវាទទួលប៉ះផ្អល់នៅអាយតនៈខាងក្រៅគឺផោតថាពីយតនៈគឺសម្ផស្សក្តៅតិចលងាជាដើមអញ្ចឹងណាណាដែលយើងថាដូចជាក្តៅដូចជារងាមកពីអីមកពីមានកាយយតនៈមកពីមានកាយវិញ្ញាណបើអត់មានវិញ្ញាណនៅជាមួយនឹងកាយទេអត់ដឹងក្តៅតិចទេដាក់ចូលចោលក្នុងស្នូមមួយថ្ងៃមួយយប់លើមនុស្សស្លាប់ហ្នឹង ក៏មិនក៏ដោយអត់មានស្រែកអត់ងោអីមកពីអត់មានអាយតនៈអត់មានវិញ្ញាណនៅជាមួយបើហើយមនីយតនៈគឺអាយតនៈគឺផ្លូវចិត្តដែលវាទទួលស្រូបនៅធម្មាយតនៈបើគឺអារម្មណ៍នៃរឿងរ៉ាវទាំងឡាយដែលវាចូលទៅតាមផ្នែកតាមចំណោះតាមបណ្ដាតកាយរូបសម្លេងក្លិនរសសម្ផស្សជាដើមនេះក្លេមកគឺអាយតនៈខាងក្នុង 6ទៅក្នុងមនីយតនៈណែបានជាកាលណាសត្វលោកដែលបានលះលោកនេះទៅកាន់លោកដតេហើយព័មនោវិញ្ញាណឬក៏បដិសន្ធិវិញ្ញាណនឹងគឺវាទទួលណែថ្មីហ្នឹងណែបដិសន្ធិវិញ្ញាណថ្មីហ្នឹងវាទទួលយកនៅកម្មផលទាំងឡាយព័ដែលទៅបដិសន្ធិនៅក្នុងភពណាមួយ ព្រោះដូច្នេះបានជាពុទ្ធសាសនិកយើងមានការគ្រប់ជឿពុទ្ធសាសនាណាមានការសន្សំធ្វើបុណ្យនៅក្នុងពេលវេលាដែលយើងកំពុងតែមានជីវិតរស់នៅក្នុងបច្ចុប្បន្នកាលនេះវាអាចស្រូបដឹងណាស្រូបដឹងនៅបុណ្យបាបគុណទោសទាំងឡាយនោះផងហើយកុសលផលបុណ្យដែលយើងធ្វើឧទ្ទិសព្រោះបុណ្យកុសលទាំងឡាយហ្នឹងក៏កើតចេញអំពីចិត្តព្រោះក៏កើតចេញអំពីមនីយតនៈដែរព្រោះមនីយតនៈឬក៏មនោវិញ្ញាណរបស់ ពុទ្ធបរិស័ទរបស់បុគ្គលរូបរូបហ្នឹងបើនិយាយទៅនៅក្នុងយើងសន្និមត់ណាសន្និមត់ហើយអញ្ចឹងណាណាបានន័យថានៅក្នុងមនោវិញ្ញាណនៅក្នុងមនីយតនៈរបស់សព្វសត្វដែលយើងឧទ្ទិសបុណ្យកុសលដល់សត្វលោកព្រោះដែលបដិសន្ធិទៅកាន់លោកដតីនោះព្រោះអញ្ចឹងណាណាដូច្នេះញោមញាតពុទ្ធបរិស័ទយើងបានបំពេញនៅបុណ្យកុសលនេះដោយសេចក្តីជ្រះថ្លាហើយជឿជាក់ ព្រោះឃើញនៅរូបធម៌និងនាមធម៌នៅក្នុងត្រៃលក្ខណ៍ទាំង3ហ្នឹងគឺចក្ខុលអាហ្នឹងបានសម្រេចនៅមគ្គផលអញ្ចឹងអានិសង្ឃខ្លាំងណាបញ្ញាពិចារណាជាវិបស្សនាដែលពិចារណាឃើញនៅរូបធម៌និងនាមធម៌នៅក្នុងត្រៃលក្ខណ៍ព្រោះអញ្ចឹងណាដូច្នេះអាត្មាភាពលើកឡើងប៉ុណ្ណេះដោយសេចក្តីខ្លីទៅតាមពេលវេលាញោមណា សូមអនុមោទនាព្រោះអញ្ចឹងដល់ពេលលើកចង្ហាន់ណាលើសបន្តិចបន្តួចព្រោះហ្នឹងព្រោះ